អរិយធម៌ខ្មែរមូនច្បាស់ជាជាឥទ្ធិពលមិនអាចប្រកែកបានទៅលើថៃដែលមានដូចជាការរៀបចំការគ្រប់គ្រងរដ្ឋអសរសិល្ប៍សិល្បៈទូអសរសរសេរជាដើមតើលោកអ្នកបានដឹងទេថាប្រទេសសៀមបានប្តូរឈ្មោះពីសៀមទៅជាថៃនៅឆ្នាំណាហើយថៃមានឈ្មោះដើមថាជាអ្វីសៀមមានឈ្មោះច្បាស់លាស់ជាថៃនៅក្នុងឆ្នាំ1939នៅពេលដែលរដ្ឋមន្ត្រីទី1របស់សៀមគឺលោកភីបុលសង្គ្រាមបានសុំទៅអង្គការសហប្រជាជាតិឲ្យប្តូរឈ្មោះពីសៀមមកថៃមុននឹងមកដល់ប្រទេសថៃនេះគេឃើញមានឈ្មោះសកលថៃនៅសតវត្សទី13ស្ថិតនៅប៉ែកមជ្ឈុំនៃទន្លេមេណាមនៅក្នុងសតវត្សទី8មានរាជាណាចក្រតូចមួយដែលមានឈ្មោះថាណានចាវនៅយូណានខាងត្បូងប្រទេសចិនណានចាវមានជាតិពន្ធុខុសៗគ្នាជាច្រើនតែច្រើនជាងគេនោះគឺសាន់ដែលគេសន្មតថាជារាជាណាចក្រថៃប្រវត្តិវិទូរបស់ចិនបានដឹងថានៅសតវត្សទី8ណានចាវគឺជាសមណរដ្ឋមួយរបស់អន្តរាជនៃសន្តតិវង្សតង់ជាតិបន្ទុកនេះបានចាក់ចេញពីតំបន់យូណានចុះមកក្រោមចាប់ពីសតវត្សទី11មានបុព្វហេតុពីរដែលជំរុញឲ្យអ្នកទាំងអស់នោះធ្វើចំណាក់ស្រុកពីខាងត្បូងស្រុកចិនឆ្ពោះមកទិសខាងត្បូងបុព្វហេតុទី1អ្នកទាំងអស់នោះធ្វើដំណើរឆ្ពោះទៅកណ្ដាលបណ្ណាដែលជាដីមានជីជាតិដូចជាដីសណ្ដរទន្លេដែលមានទន្លេក្រហមទន្លេមេគង្គទន្លេមេណាមទន្លេសាល់វិនទន្លេអ៊ីរ៉ាវ៉ាទីហើយនិងទន្លេបឹងបួរជាដើមបុព្វហេតុទី2គឺផ្នែកនយោបាយនៅឆ្នាំ1253តំបន់យូណានបានធ្លាក់ចូលទៅក្នុងដៃរបស់ពួកម៉ុងហ្គោលគឺរាជវង្សគូប៊ីឡៃខាន់ដែលបានជំរុញឲ្យអ្នកទាំងអស់នោះត្រូវធ្វើដំណើរឆ្ពោះមកទិសខាងត្បូងជាមួយចិត្តបន្ទុកដែលបានមករស់នៅបង្កប់ខ្លួនតាំងពីសតវត្សទី11និងបន្ថែមអ្នកចំណូលថ្មីនៅសតវត្សទី13នេះម៉ុងហ្គោលបានប្រើយុទ្ធវិធីបំបះកម្ពីជនជាតិភាគតិចឲ្យបះបោប្រឆាំងជាមួយនឹងម្ចាស់ស្រុកនៅស្រុកខ្មែរគឺចក្រភពអង្គរនៅឆ្នាំ1220ក្សត្រសៀមដែលកាលនោះខ្មែរហៅថាសៀមរីឯចិនហៅថាសៀនពីររូបដែលមានឈ្មោះថាផាមួងនិងបានក្លងថៅបានធ្វើសង្គ្រាមបំបះបំបោបណ្ដេញអភិបាលខេត្តខ្មែរនៅម្ដុំភាគខាងលើទន្លេមេណាមនិងបានបង្កើតរាជធានីមួយឈ្មោះថាសកលថៃស្ដេចសោយរាជ្យដំបូងមានឈ្មោះថាបានក្លងថៅដែលបានរាជាភិសេកមានឈ្មោះថាអិន្ទ្រជិតមានស្ដេចគ្រងរាជជាបន្តបន្ទាប់និងមានបុត្រមួយអង្គរបស់ព្រះបាទអិន្ទ្រជិតដែលមានឈ្មោះថារាមេកំហែងដែលគង់ជាធរមានចន្លោះពីឆ្នាំ1280ដល់ឆ្នាំ1317បានគ្រងរាជដែលសៀមបានចាត់ទុកថាជាស្ដេចខ្លាំងពូកែក្នុងការធ្វើសង្គ្រាមឆ្នាំ1292រាមេកំហែងបានធ្វើសង្គ្រាមមកលើលួងព្រះបាងស្រុកឡាវពង្រីកមកលើអាណាចក្រខ្មែរទៅពេកូនៅភូមាសកលថៃគឺជារាជាណាចក្រថៃទី1មានជីវិតរហូតដល់ឆ្នាំ1347ឆ្នាំដែលសន្តតិវង្សសៀមមួយទៀតបានបង្កើតរាជធានីថ្មីដែលមានឈ្មោះថាអយុធ្យាស្ថិតនៅប៉ែកនៃទន្លេមេណាមក្រោមនិងមិនឆ្ងាយប៉ុន្មានទេពីទីក្រុងអង្គរស្ដេចទី1របស់យុទ្ធជាមានឈ្មោះថារេមេតបតីទី1ដែលគង់ជាធរមាននៅចន្លោះឆ្នាំ1350ដល់ឆ្នាំ1369ជាស្ដេចខ្លាំងពូកែដូចរេមេកំហែងដែរក្រៅពីធ្វើសង្គ្រាមពង្រីកទឹកដីទៅលើគេទៅលើឯងស្ដេចអង្គនេះបានរៀបចំប្រទេសសៀមបង្កើតជាប្រព័ន្ធច្បាប់គ្រប់គ្រងច្បាប់សង្គមមួយចំនួនបន្ថែមទៀតអយុធ្យារស់នៅរហូតដល់ឆ្នាំ1767នៅឆ្នាំ1352រាមេធបតីទី1បានលើកតបចូលទន្ទ្រានទឹកដីខ្មែរហុំព័ទ្ធរាជធានីអង្គរព្រះមហាក្សត្រខ្មែរព្រះនាមលំពងរាជាទ្រង់ប្រជួនក៏បានសកុតទៅ
រីឯតបសៀមចូលវិញលុកលុយក្រុងអង្គរក្តាប់ក្តាប់បានរយៈពេល1ឆ្នាំហើយបានកាប់សម្លាប់ឆក់ប្លន់ទ្រព្យសម្បត្តិគៀយកខ្មែរធ្វើជាឆ្លើយសង្គ្រាមរាប់ម៉ឺននាក់ដែលមានទាំងអ្នកប្រាជ្ញអ្នករបាំល្ខោនបរិជ្ជទ្រពយកទៅក្រុងអយុធ្យានៅឆ្នាំ1394តបសៀមបានវាយអង្គរជាលើកទី2ដោយលើកមុនដែរបានកាប់សម្លាប់ខ្មែរអស់ជាច្រើននាក់ដែលតាមការសន្មតប្រមាណជា 90,000 នាក់បានយកអ្នកប្រាជ្ញអសរសាស្ត្រអ្នករបាំអ្នកភ្លេងដែលសរសើរពីមុនយកទៅក្នុងយុទ្ធជាទាំងអស់សង្គ្រាមនៅតែបន្តហូរហែនៅរវាងឆ្នាំ1420ហើយសង្គ្រាមធំមួយបានផ្ទុះឡើងរវាងសៀមនិងខ្មែរតែលើកនេះតបខ្មែរដែលដឹកនាំដោយព្រះបាទពញាយ៉ាតជាស្ដេចខ្មែរបានធ្វើសង្គ្រាមឈ្នះសៀមវិញម្ដងដែលបានវាយសៀមបាក់តបរៀបដោយកន្ទែលដែលក្រោយមកគេបានបង្កើតជាតំបន់មួយឈ្មោះថាសៀមរាបអ្វីទៅបាត់តែឈ្នះសង្គ្រាមក៏ប៉ុន្តែក្រុងអង្គរត្រូវចុះខ្សោយបាត់ទៅហើយរដ្ឋអំណាចខ្មែរក៏បានចុះខ្សោយដែរព្រះបាទពញាយ៉ាតក៏សម្រេចចិត្តបោះបង់ក្រុងអង្គរចោលនៅឆ្នាំ1434ហើយមកគង់នៅទួលបាសានជិត1ឆ្នាំក៏បានទៅតាំងរាជធានីនៅចតុមុខវិញនៅឆ្នាំ1939វរៈសេនីយ៍ឯកវិបុលសង្គ្រាមដែលធ្លាប់បានសិក្សានៅសាលាយុទ្ធាជាន់ខ្ពស់ Fontainebleau បានឡើងជារដ្ឋមន្ត្រីទី1ហើយបានធ្វើនយោបាយជាមួយជប៉ុនក្នុងការពង្រីកឥទ្ធិពលរបស់ខ្លួននៅអាស៊ីអាគ្នេយ៍មានមហិច្ឆតាបង្កើតប្រទេសថៃដែលគេហៅថាមឿងថៃដោយប្រមូលផ្ដុំចិត្តបន្ទុដែលនៅរប៉ារប៉ាយដូចជាចិត្តបន្ទុថៃចិត្តបន្ទុសាន់នៅភូមាឡាវនៅស្រុកឡាវហើយនឹងចិត្តបន្ទុថៃមីក្រុមទៀតនៅយូណានភាគខាងត្បូងស្រុកចិនឈ្មោះថៃក៏បានកើតឡើងហើយត្រូវបានអង្គការសហប្រជាជាតិអនុម័តទទួលស្គាល់បដូរពីសៀមមកថៃនៅក្នុងឆ្នាំនោះដែរពីសតវត្សទី13ពីសកលថៃមកជាថៃសៀមត្រូវការរយៈពេល7សតវត្សដើម្បីបង្កើតឈ្មោះព្រះរាជាណាចក្រថៃដែលយើងស្គាល់សព្វថ្ងៃនេះព្រះរាជាណាចក្រថៃគឺជារាជាណាចក្រមួយដែលកើតឡើងនៅលើកំនូលទឹកដីមួនដែលគេហៅថាទ្វីបរាវតីនិងចក្រភពខ្មែរនៅសម័យអង្គរ